តទៀតដូចជាបញ្ញសិទ្ធអញ្ចឹងបាទ Deity helps បាទទេវតាជួយបាទ Deity helps Deity ទេវតា helps គឺជួយបាទឧទាហរណ៍មកបញ្ញសិទ្ធ take good care of his mother then the deity helps him បាទបញ្ញសិទ្ធ take good care of his mother then the deity helps him បញ្ញសិទ្ធថែរក្សាម្ដាយរបស់គាត់បានយ៉ាងល្អបន្ទាប់មកឬថាដូច្នេះហើយទេវតាជួយគាត់បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទសម្រាប់ថ្ងៃនេះអំពីក្លឹបភាសារបស់យើងខ្ញុំចាប់អារម្មណ៍ទៅលើព័ត៌មានមួយដែលគួរឲ្យរំភើបមែនទែនគឺតាក់ទងទៅនឹងតារាសម្ដែងបញ្ញសិទ្ធគាត់ចំណាយពេលចេញឃ្លាតចេញពីការងារជាតារាសម្ដែងរបស់គាត់ទៅបម្រើម្ដាយរបស់គាត់ទៅរកចំណូលដើម្បីព្យាបាលម្ដាយរបស់គាត់ហើយរឿងនេះបានភ្ញាក់ផ្អើលរហូតដល់ទៅសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយុរដ្ឋមន្ត្រីលោកក៏បានជួយជាទឹកប្រាក់$30,000សម្រាប់ព្យាបាលម្ដាយអានឹងជារឿងរំភើបន័យថាកូនល្អគឺសុខចិត្តលះបង់ភាពរីកចម្រើនរបស់ខ្លួនដើម្បីទៅមើលថែម្ដាយបាទអញ្ចឹងខ្ញុំដាក់ចំណងជើងមេរៀនភាសាអង់គ្លេសដែលយើងមកសិក្សាអំពីកូនដែលកតញ្ញូបាទទេវតាតែងតែជួយកូនកតញ្ញូបាទទេវតាតែងតែជួយកូនកតញ្ញូនឹងជាចំណងជើងនៃអត្ថបទមេរៀនថ្ងៃនេះបាទភាសាអង់គ្លេសថា Deity always helps grateful son or grateful daughter បាទអាហ្នឹងគឺជាចំណងជើងអញ្ចឹងយើងចូលទៅមើលថាតើនៅក្នុងហ្នឹងមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្ញុំអត់បានយកព័ត៌មានមកជាបទសិក្សាបកប្រែទេក៏ប៉ុន្តែខ្ញុំតែងឃ្លាប្រយោគមួយចំនួនសម្រាប់រៀនតាក់ទងទៅនឹងរឿងកូនដែលមានកតញ្ញូបាទអូខេពាក្យទី1គឺ grateful son ឬក៏ grateful daughter ក៏បានបាទប្រែថាកូនកតញ្ញូបាទ grateful នេះបែរថាកតញ្ញូដែលចេះដឹងគុណបាទ The deity always help grateful son or grateful daughters ន័យថាទេវតាតែងតែជួយឬក៏ថាថែរក្សាក៏បានកូនកតញ្ញូកូនដែលដឹងគុណទោះបីកូនប្រុសយើងថា son អញ្ចឹងទៅកូនស្រីយើងថា daughter អញ្ចឹងទៅដោយរឿងលោកបញ្ញសិទ្ធគាត់ជាកូនប្រុសអញ្ចឹងយើងប្រើពាក្យ son បាទអញ្ចឹង the deity always help grateful sons បាទ or grateful daughters អញ្ចឹងពាក្យក្នុងទីនេះគឺ grateful son ឬ grateful daughter ប្រើតែកូនកតញ្ញូបាទ bring up បាទពាក្យទី2គឺ bring up ចិញ្ចឹមបីបាច់ថែរក្សាកូនបាទ the parents brought up the children with good care បានន័យថាឪពុកម្ដាយតែងតែចិញ្ចឹមបីបាច់ថែរក្សាកូនដោយការថែរក្សាយ៉ាងល្អឬដោយយកចិត្តទុកដាក់បំផុតបាទ good care នេះគឺថែរក្សាយ៉ាងល្អឬយកចិត្តទុកដាក់បំផុតបាទអូខេអតីតកាលរបស់ bring up គឺ brought up បានន័យថានិយាយពីអតីតកាលអញ្ចឹង the parents brought up the children with good care ឪពុកម្ដាយគាត់បានចិញ្ចឹមបីបាច់ថែរក្សាកូនដោយការយកចិត្តទុកដាក់ថែរក្សាយ៉ាងល្អហើយអានឹងគឺជារឿងរបស់ឪពុកម្ដាយ bring up បាទពាក្យយើងរៀនថ្មីនេះគឺ bring up ដែលចេញមកក្នុងប្រយោគគឺ brought up បាទអូខេបន្តទៅទៀតអ្វីដែលកូនទៅធ្វើគឺ pay back their goodness បាទ pay back their goodness មានន័យថាសងគុណពួកគាត់ពេលពួកគាត់ឈឺយើងមើលថែព្យាបាលជំងឺរបស់គាត់បើសិនបើគាត់រស់នៅប្រចាំថ្ងៃត្រូវការអាហារហូបចុកត្រូវការទីស្នាក់អាស្រ័យត្រូវការគក់ច្បាច់អីជាដើមអាហ្នឹងគឺយើងត្រូវតែធ្វើតបចំពោះគាត់អាហ្នឹងគេហៅថា pay back their goodness ឬក៏ pay back parents goodness បាទអូខេឧទាហរណ៍មក good children always pay back parents goodness បាទ good children always pay back parents goodness បានតែកូនល្អតែងតែសងគុណឪពុកម្ដាយសងគុណនិយាយថាតបគុណពាក្យសាមញ្ញដែលនិយាយត្រឹមត្រូវជាងនោះគឺតបគុណតែយើងនិយាយជាលក្ខណៈទូទៅហើយថាសងគុណក៏មិនជាតោះខុសអីដែរក៏ប៉ុន្តែបើប្រើពាក្យតបគុណបានកាន់តែល្អបាទអូខេអញ្ចឹង pay back their goodness ឬក៏ pay back parents goodness បានន័យថាសងគុណឬក៏តបគុណបាទអូខេ good children always pay back parents goodness អាហ្នឹងគឺជារឿងកូនល្អបាទអូខេបន្តទៀតដូចជាបញ្ញសិទ្ធអញ្ចឹងបាទ deity helps បាទទេវតាជួយបាទ deity helps deity ទេវតា helps គឺជួយបាទឧទាហរណ៍មកបញ្ញសិទ្ធ take good care of his mother then the deity helps him បាទបញ្ញសិទ្ធ take good care of his mother then the deity helps him បញ្ញសិទ្ធថែរក្សាម្ដាយរបស់គាត់បានយ៉ាងល្អបន្ទាប់មកឬថាដូច្នេះហើយទេវតាជួយគាត់អញ្ចឹងយើងមិនមែនរំភើបរីករាយកោតស្ញប់ស្ញែងដោយសារតែគាត់ទទួលបានប្រាក់
សគុណចំនួន$30,000ពីសម្ដេចនាយករដ្ឋមន្ត្រីទេក៏ប៉ុន្តែយើងឃើញថាសន្តានទឹកចិត្តកូនដែលកតញ្ញូចំពោះមេដាបិតាទេវតាតែងតែតាមជួយអញ្ចឹងដោយសម្ដេចគាត់ជួយដូចជាទេវតាជួយអញ្ចឹងអាហ្នឹងគឺជាអ្វីដែលកូនគួរទទួលបាននេះគឺជាអ្វីដែលយើងត្រូវស្ញប់ស្ញែងមិនមែនស្ញប់ស្ញែងនឹងរឿងទឹកប្រាក់ដែលសម្ដេចគាត់ជួយមកក្រុមគ្រួសាររបស់បញ្ញសិទ្ធទេក៏ប៉ុន្តែស្ញប់ស្ញែងត្រង់ថាអំពើល្អរបស់គាត់ដែលចំណាយពេលថែរក្សាមេដារបស់គាត់វាបានជាផលមកវិញគឺទេវតាជួយគាត់ឲ្យគាត់អាចដោះស្រាយទុក្ខធុរៈថ្លៃជំងឺព្យាបាលថ្លៃព្យាបាលមេដារបស់គាត់បានយ៉ាងស្រួលអញ្ចឹងទៅបាទអូខេអញ្ចឹងដូចបញ្ញសិទ្ធអញ្ចឹងគាត់ថែរក្សាម្ដាយរបស់គាត់ល្អទេវតាក៏ជួយបាទ Deity helps បាទកន្លែងនេះមាន take good care of his mother ថែរក្សាម្ដាយបានយ៉ាងល្អហ្នឹង Deity helps ទេវតាជួយបាទអូខេបន្តទៅទៀតចុងក្រោយអ្វីដែលយើងគួរសិក្សាគឺ follow his example បាទ follow his example បានន័យយកតម្រាប់តាមឬក៏ធ្វើគំរូតាមបាទ all children should follow his example បាទកូនទាំងអស់គ្នាកូនគ្រប់គ្នាដែលជាកូនណាគួរតែយកតម្រាប់តាមគាត់យកតម្រាប់យ៉ាងម៉េចថែរក្សាឪពុកម្ដាយឲ្យបានយ៉ាងល្អទៅពេលដែលបន់ឲ្យផលមកកូននោះប្រកាសជាទទួលបានលៀបសំណាងដូចជាបញ្ញសិទ្ធអញ្ចឹងអានេះរឿងមួយដែលនៅក្នុងសង្គមរបស់យើងបានកើតឡើងហើយក៏ដូចជាកញ្ចក់ឆ្លោះប្រចាំងអំពីលទ្ធផលនៃការមើលថែរក្សាមេដាបិតាអញ្ចឹងជាបដាំចុងក្រោយសម្រាប់មេរៀនភាសាអង់គ្លេសហ្នឹងបាទ follow his example មកន័យថាកូនគ្រប់គ្នាដែលជាកូនណាត្រូវដើរតាមគំរូរបស់គាត់ត្រូវមើលថែឪពុកម្ដាយទោះបីគាត់ឈឺក៏ដោយមិនឈឺក៏ដោយក៏ត្រូវតែមើលថែជាប្រចាំហើយជាពិសេសពេលដែលគាត់មានជំងឺអញ្ចឹងគឺត្រូវតែលះបង់ពេលវេលាមកមើលថែរក្សាព្យាបាលគាត់ហើយរឿងលុយកាក់រឿងអីហ្នឹងគឺលៃលោកពីនេះពីនោះមកបើសិនបើយើងជាកូនកតញ្ញូកុំភ័យប្រកាសជាមានទេវតាជួយដូចបញ្ញសិទ្ធអញ្ចឹងអូខេទាំងអស់នេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកតាក់ទងទៅនឹងព័ត៌មានដែលថារំជើបរំជួលហើយនឹងព័ត៌មានដែលធ្វើឲ្យយើងរំភើបមែនទែនបាទសម្រាប់រឿងរ៉ាវរបស់គាត់តាមពិតទៅយើងអត់បានដឹងរឿងរបស់គាត់ពីដើមបើសិនបើបានដឹងប្រហែលជាប្រជាពលរដ្ឋយើងក៏ចូលរួមគ្នាជួយគាត់ម្នាក់បន្តិចក៏ប៉ុន្តែដោយសារតែអត់ដឹងអញ្ចឹងក៏សម្ដេចគាត់បានដឹងមុនក៏គាត់ជួយតែម្ដងទៅហើយប្រជាពលរដ្ឋយើងក៏នៅតែអាចជួយគាត់បន្តទៀតពួកមិនដឹងថាថ្លៃព្យាបាលជំងឺរបស់ម្ដាយគាត់ហ្នឹងអស់ប៉ុណ្ណាទេបាទអូខេអ្វីដែលយើងត្រូវធ្វើគឺ follow his example ដើរតាមគំរូល្អរបស់គាត់បាទអូខេអញ្ចឹងមេរៀនភាសាអង់គ្លេសតាក់ទងទៅនឹងរឿងកូនកតញ្ញូដែលទេវតាតែងតែជួយថែរក្សាមានប៉ុណ្ណឹងខ្ញុំសង្ឃឹមថាមេរៀនមួយនេះជាសារចែករំលែកនៅភាពកតញ្ញូដល់បងប្អូនគ្រប់គ្នាផងក៏ដូចជារៀនភាសាអង់គ្លេសតាក់ទងទៅនឹងរឿងកតញ្ញូរឿងមេដាបិតាចិញ្ចឹមកូនរឿងកូនត្រូវសងគុណម្ដាយជាដើមបាទអូខេអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាជារៀងរហូតមកបាទជាពិសេសគឺតាមដានសិក្សាវីដេអូមេរៀនមួយនេះតាមដានដល់ចប់បាទសូមអភ័យទោសរាល់កំហុសឆ្គងបាទសូមគោរពលាបាទ